បាគ្រូសាមហាសិទ្ធីអាមេរិកបានព្រមប្រគល់វត្ថុបុរាណខ្មែរចំនួន33ត្រឡប់មកកាន់កម្ពុជាវិញក្រោយត្រូវបានលួចទៅនិងជួញដូរអស់ពេលជាង3ទសវត្សរ៍គ្រូសាមហាសិទ្ធីត្រកូល Lindemann ដែលជាអ្នកចូលចិត្តប្រមូលទុកនៅវត្ថុសិល្បៈនិងវត្ថុបុរាណនានានោះបានយល់ព្រមប្រគល់វត្ថុបុរាណខ្មែរចំនួន33មកឲ្យរដ្ឋាភិបាលកម្ពុជាវិញហើយដោយក្នុងនៃស្ម័គ្រចិត្ត ក្រោយសម្បត្តិជាតិកម្ពុជាទាំងអស់នេះត្រូវបានគេលួចនិងជួញដូរនៅក្នុងទីផ្សារស្រោតអាមេរិកអស់រយៈពេលជាង3ទសវត្សរ៍បាទនេះមកតាមសេចក្តីជូនព័ត៌មានរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនាថ្ងៃទី13ខែកញ្ញាឆ្នាំ2023សេចក្តីជូនព័ត៌មានបានដល់ឲ្យដឹងថានៅក្នុងចំណោមវត្ថុបរាណទាំងអស់នោះគឺមានបដិមាព្រះវិស្ណុផ្ទំនិងបដិមាអធនារីសវរៈមួយចំរៀងជាភេទប្រុសនិងមួយចំរៀងជាភេទស្រី ដែលគេជឿជាក់ថាមានប្រភពមកពីប្រាសាទក្រចកដែលស្ថិតនៅក្នុងអតីតរាជធានីកោះទេបើតាមសក្ខីបានឲ្យដឹងថារូបចម្លាក់ទាំងអស់នេះត្រូវបានចោលលួចយកទៅនៅអំឡុងទសវត្សឆ្នាំ1990ជាប្រាសាទតែមួយដែលតម្កល់បដិមាព្រះអេសូរនិងព្រះស្កន់និងបដិមាព្រះស្កន់គង់លើកង្កប់បើតាមមន្ត្រីជំនាញវត្ថុបរាណទាំងអស់នេះខ្លះមានអាយុកាលតាំងតែពីឆ្នាំ1200មកម្ល៉េះ គឺនៅក្នុងសម័យមហាអណាចក្រខ្មែរហើយខ្លះទៀតនោះគឺក្នុងសម័យព្រះបាទជ័យវររ្ម័នទី7ក៏មានដែររូបចម្លាក់ទាំងអស់នេះត្រូវបានគេជឿថាគ្រួសារត្រកូល Linderman បានចំណាយប្រាក់ជាង20លានដុល្លារឯណោះដើម្បីទិញយកមកយ៉ាងណាការស្រាវជ្រាវបានលទ្ធផលដែលអាចនាំយកវត្ថុបុរាណខ្មែរមកវិញនេះធ្វើឡើងបន្ទាប់ពីចំណាយពេល73ឆ្នាំនៅក្នុងការស៊ើបអង្កេតដោយក្រមនិយកម្មជងៀងកម្ពុជាក៏ដូចជាប៉ូលីសរបស់រដ្ឋសហព័ន្ធអាមេរិក រដ្ឋោទានទៅដល់ការត្រួតពិនិត្យទៅលើក្រមក្រសាត្រកូល Lindemann តាមសំណើរបស់រដ្ឋាភិបាលកម្ពុជានិងដកហូតយកមកវិញលោកជំទាវភឿងសកូណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបាននិយាយនៅក្នុងសេចក្តីប្រកាសព័ត៌មានថាលោកស្រីកៅសសាវដល់ក្រមក្រសាត្រកូល Lindemann ដែលបានទៅទស្សកល់ថាសម្បត្តិវប្បធម៌របស់កម្ពុជាដែលក្លូនកំពុងកាន់កាប់គឺបានមកដោយមិនស្របច្បាប់ហើយសមអាចិតប្រគល់សម្បត្តិវប្បធម៌ទាំងនេះត្រឡប់មកកម្ពុជាវិញ ដែលជាម្ចាស់កម្មសិទ្ធិស្របច្បាប់ដោយលោកភ្នាក់ងារគ្រួសារ Lindemann ឯនោះក៏បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយរបស់ខ្លួនដែរដែលលើកឡើងថាដោយខ្លួនបានប្រមូលទិញវត្ថុបុរាណទាំងអស់នេះពីឈ្មួញកណ្តាលហើយយើងពិតជាមានការសោកស្ដាយដែលបានដឹងថាវត្ថុបុរាណទាំងអស់នេះត្រូវបានគេជួញដូរដោយខុសច្បាប់នៅក្នុងទីផ្សារសេរីអាមេរិកអស់ពេលជាយូរមកហើយ គូជំរាបផងដែរថាគ្រូសាត្រកូល Lindemann នេះគឺជាអ្នកដែលចូលចិត្តប្រមូលទិញប្រមូលទុកនៅវត្ថុបុរាណអាណានាសម្រាប់បំរើដល់ឯកជនភាពរបស់ខ្លួនក៏ប៉ុន្តែវត្ថុបុរាណកម្ពុជាត្រូវបានគេកំណត់ថាបានទិញដោយឪពុកឈ្មោះថាលោកចាច Lindemann ដែលបរិះរូបនេះគឺជាមហាសេដ្ឋីរ៉ុកស៊ីនៅក្នុងវិស័យអ៊ុស្ម័ននិងប្រេងអន្តរជាតិនៅសរដ្ឋអាមេរិក លោកចော့ចលីនដឺម៉ែននេះបានទទួលមរណភាពទៅហើយតាំងតែពីឆ្នាំ2018នៅក្នុងវ័យ82ឆ្នាំ